នអរគុណសូមទៅដៃនេះខ្ញុំសោភាតេពីកសុំគោរពជំរាបសួរពុកម៉ែបងប្អូនអ្នកនៅស្វាយរៀងនេះទាំងអស់គ្នាសុខសប្បាយជាទេចាអូលើកតម្នាក់ហ្នឹងសុខជាងគេបើសិនជាសុខសុខសុខទាំងអស់គ្នាសុំហូរឲ្យខ្លាំងខ្លាំងមួយទៀតមកចាអរគុណមែនតានសម្រាប់វត្តមាននៅក្នុងថ្ងៃនេះយ៉ាងច្រើនកកជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងតាលោកយាយចាទាំងអស់គ្នាដែលបានចូលរួមចាក្នុងរាត្រីនេះគឺពិតជាសប្បាយរីករាយមែនតើចាអរគុណចាកុំឲ្យខាតពេលវេលាយូររីករាយជាមួយនឹងខ្ញុំជាបន្តទៀតចាលើកដៃតាំងចង្វាក់ភ្លេងទាំងអស់គ្នាផងដែរអរគុណ